mùi hạt ban pram tao hay qua sai thác ban pram tao đàn ta tầm bông cứ bùng bơ pon 1 kilo lư ta cái cặp đao mày bông cặp đao cặp trăng mẹ này cặp đao trao chứ từng mua bông bông cặp đao mẹ bông cái cặp tay để thầm cái liệt khỉ chứ cái mình na tay cặp của đá khan bạn bay hay bông lư cái tha chẳng tí cái cặp trao đó hơi hay chẳng này bông cặp thiểm cặp trao đây mẹ bông cha mày cặp trao lấy cái tay mày bên nó này khổ tôi chưa mẹ thì đang ngày bông mà khơi cặp cho anh lại mừng mừng cha mày cái chảo phải cặp hỏi chảo đi tới đầm bây giờ bị lo hăng lơ lẹ mau với lò phai mà cha xong chỉ biết xua bông ôn được kia chỉ biết xua bông cha ngày nè ban mà xong bông thọt nơi chùm ca chạm tí nơi khai tập bông không mùng hai cậu ban xua bông pi sầm nô pi xe mới chùm nuôn để bông ôn dưỡng ngon cho ra mền tên hay phía trang cứ ngon kia vậy than nơi khai tập bông không được bông chán cứ cặp đam chạm tí trao ở hai của thọt ban thọt tê hay lụa cầm bán này mền ọt bông cha mình trồng tê cái cặp bạn ấy cái cặp thuận kiểu bông cha cặp ở bên mình cả lăng mấy đi lơ với liệu mau bên về phai với sả bàn lo nó này thủ chẳng ban này thay chỉ riêng rồi chứ nắm cái cặp mét đầm bay tay mét ao sờ lá hai đám nghe sưu không sụp vô sao chấm tới chấm phai cá mà đong tiền cha chẳng tê bông hay bông cho chẳng tê khang bông Paul mạch đài cha Paul khả năng ban Paul đây ta này khổ mà hát ban ha ô ban thảm tao đây ta này khổ wow mùi hạt ban pram tao hay qua sai thác ban pram tao đàn ta với những lươn thác khang khang bây giờ mà hạt ban mà tao tê bông cha hay bông phơi chẳng mạch ban chia mà hạt ban là họ pram tao bông hai chia sai chụp xong du mùi tiệtจะกล้าจันตีบองนี่ประมาณหัดได้บ่จ้าซูโอ้ไฟยมนั่งปีหัดจ้านี่ครูปีหัดจังปีหัดมันดับเต่าจ้าเสไทยนี่เสไทยนี่อัตโตเต้จ้าส้มเสไทยนี่ใบมุกตะกรรมราที่จะบอกโอ้เสไทยนี่ในข้างตะองค์ขมุมจันตีแต่ปีหัดเตะมาแล้วดับเต่าให้มีกระทะซาเลยบางติงลานเอาให้ติงลานเอาให้ติงเนี้ยตกติงเนี้ยตกเตี้ยจ้ายังเหมือนแมนเมียนใบซาตรัมแต่จันตีแต่บองโอนคือเมียนใบซาลุเมียเตี้ยยังบองโอนถึงอักเนี่ยยังส้มแต่ดาวมือดาวจันตีกดเส้นเตี้ยในดาวผู้นั้นนี่ฮะมีดาวจันตีชรันคลั่งเหมือนกันจังยังแต่มือถักกดไตแม่อย่างไม่มันเชียตัวพ่อบ้านชรันหลังยังบองส้มซัวติดนี่พิเศษแทนที่นั่นนะบองอ่ะอาจจะใส่บองมีโกนมันเนี่ยได้บองจ้ายมโกนปีเนี่ยมีโกนโปรให้บองจ้าเมนอาจส้มซาจอบสัตว์เชียมเพื่อโกนภาษาไอ้บ้านให้บองเต้โกนโปยมจ้าขอแต่ซาถ้าจะไทยนี่เพียมส้มเพื่อโกนภาษาเพียมบองถัดเต้ดักขาดแต่มาแล้วเต้เห็นความโกนเนี่ยหลายบอกโกนตามจัดโกนหลังนี่นะโอ้ยน้องส้มมาเชื่อใส่บางคนถึงเนี่ยก่อนเนี่ยยอกก็เล่นเต้จ้าให้บองเคยหัดดาวเนี่ยก็บองมีกับเมฆได้ขี้เนี่ยจ้าให้การกับเมฆนั้นบองกับจีเรียงรอยชนะไม่รู้อย่างนั้นได้บองจ้ากับรอยชนะจ้าจังบ้านในทำแบบดาวนึกถึงกับครั้งนี้ถึงกับครั้งนี้ครั้งนั้นคือกับรอยชนะหมดคือกับรอยดาวหมดกับรอยชนะกับรบดาวเดียนโอ้จังได้ค่าถัดตะกับเรื่องตะกับมาชนะกับลองเถิดไตให้กับไตดาวcáiให้กับไตเมฆจ้ากับไตเมฆเหมือนกับดาวเจ้านะบางคนเหมือนกับดาวเจ้าเลยกับไตเมฆจังการกับไตเมฆนี่บองกัดมันเป็นอะไรบองจ้าไปประมูลพอลหายไทยปรำไทยประมูลในประมูลพอลกลายไฟในพลายอยู่ไทยจีดาวไข่เปิลlấy tay nhảyจังเกไตเรียงรอดาวไข่เปิลให้จับดาวพลายไว้ในขนาดได้บ่จ้าจับดาวบจินตรูจินก้าไข่ดอกปีไข่ดอกปีตรงโอ้ดาวไข่มวยไอ้เจนใหญ่จ้าจังดาวไข่มวยเจนจับดาวเจนกาให้ดับให้พลายไว้จ้านั่งจังบ่าวเส้นจีเยื่อvậy thaกากับไตเมย์นี่คือจีกาทายตอมอาโดจีเนรีเด็กกวาช่องทะเลห้ายังมาพอเนี่ยบอกจ้ายังไตเมย์ให้ยังถัดทางจีบอกจ้าทางจียังเผาจีจะปนอันไปกาหนูกับบ่าวสั่งหนึ่งจีมีดาวรีไอ้ยังไอ้ยังใจหายจังถ้าhai chiกับpo vậy chứจังก็ถือได้จ้าchiกับpoจังmiền này tháp tê để bón cắt mê đầm bay tai hái bón tham chiกับpoจ้าchiกับpo gì vậy tay chiกับpoจ้าจังbón tham chiกับpo mi đôi thị xanh nháกับbà sẵn hái bón đạm mà đám bayประมาณกิโลได้บ่จ้าnhưng đạm mà đám màกิโลยกไปไตไม่มาđám bayมากิโลจ้ากับchi đồng vùng cô Dôn ở chua Trung Vinh của ban trà hai bông đạm và hai chim mà lẩu thấy bông lục đầy bình trà hồi Trung Vinh tới cài đầy lục bình làm bay cùng ai về hà hai bông sỏi tật thì đẹp không trà ấp sào chứ thầm chia sào ao buổi khai mà sao trà hai cái tôm mót tiệt ca thai tôm cắt tay mệt nâng hái về là chỉ có một phớt bông đại chi tiết thứ con bạn mày đẹp không trà bờ đại chi tiết trong hai buồn đau phải đọp đạm đông tiền làm bây giờ mình cầm lăng chỉnh châm trui chỉnh mình chỉnh ca chỉnh thổi vậy là chẳng
ចា ស្ដាប់មើលទៅគឺដូចជាការថែទាំមនុស្សដែរណាបង ចាចា ចាអញ្ចឹងដូចមនុស្សយើងអញ្ចឹងពេលដែលកូនខ្ចីហើយគឺយើងប៉ុនម្ដងពេលដែលរឹងដៃរឹងជើងតិចទៅយើងប៉ុនម្ដងទៀតអញ្ចឹងការប៉ុនម្ដងទៀតចំណុះដដែលឬក៏មិន ចាចាចំណុះដូចគ្នា ចា ចា ដដែលបងប្រើកំប៉ុស្តឬប្រើ NPK ចាប្រើកំប៉ុស្តផងប្រើ NPK លេខនេះចាចា អញ្ចឹងមកដាក់លាយដាក់មិនដែរបង ចាកំប៉ុស្តដាក់ដោយកំប៉ុស្តគឺកាប់ម្ដៅផ្សឹងទៅចាក្នុងឧទាហរណ៍ថាមួយដើមកាប់4អាជីកំប៉ុស្តនេះ4អាជី NPK នោះ4ទៅវាស្មើនឹង8 8កន្លែងតែយើងចែក1គីឡូហ្នឹងយើងដាក់ឲ្យអស់1គីឡូក្នុងតាមម្ដៅហ្នឹងណាមិនណាម្ដៅ1គីឡូណានេះគ្រូងាប់ស្វាយតែចឹងវិញ ដាក់ច្រើនពេកងាប់ស្វាយ ចា ហើយចាបងប្អូនឮពីអ្នកដាំយើងហ្នឹងណាអញ្ចឹងមិនមែនថាឲ្យតែដាក់ជីច្រើនគឺល្អទេអញ្ចឹងជីគឺត្រូវដាក់តាមចំនួនកំណត់និងពេលវេលាជាក់លាក់ណាមួយ ចា ពេកឲ្យតិចពេក ហ្នឹង ពេកក៏ដូចមនុស្សយើងចឹងតែហូបច្រើនពេកទៅគឺចេញមកវិញហើយ ចានោះ ហើយក៏អត់ស្រួលខ្លួនដែរចាហើយទៅពេលដាក់តិចពេកគឺចិញ្ចឹមសារពាង្គកាយអត់គ្រប់គ្រាន់ចាអញ្ចឹងបងដាក់ NPK សញ្ញាក្បាលសឹងដូចគ្នាប៉ុន្តែជា NPK ដែលមានសារធាតុ Super Bio គឺមានសារធាតុសរីរាង្គចិញ្ចឹមនៅក្នុងនោះចាមាន macronutrient micronutrient គឺស្មើគ្នាល្អខ្លាំងមែនតើហើយការដាក់ NPK 20 Super Bio យើងនេះគឺមិនត្រឹមតែផ្ដល់សារធាតុចិញ្ចឹមលឿនដល់ដើមចន្ទីទេគឺថែមទាំងជួយដីទៀតថាធ្វើឲ្យដីខុសល្អហើយមានសារធាតុចិញ្ចឹមគ្រប់គ្រាន់ដល់ពេលជីកំប៉ុស្តយើងនេះដាក់ថែមទៀតទៅគឺជាសារធាតុចិញ្ចឹមសរីរាង្គធម្មជាតិចាអញ្ចឹងយើងមានធម្មជាតិខ្លះមានគីមីខ្លះបញ្ចូលគ្នាដើម្បីធ្វើឲ្យចន្ទីយើងមានផ្លែផ្លោះល្អឆ្ងាញ់គ្រប់គីឡូល្អអូនិយាយពីគីឡូអញ្ចឹងបងចន្ទីខែនេះលើគេថាបានថ្លៃមែនទេបង ចាចាបានថ្លៃឆ្នាំហ្នឹង ចា មិនខែហ្នឹងគឺឆ្នាំហ្នឹងចា ឆ្នាំហ្នឹងបានគីឡូប៉ុន្មានដែរ ចាតម្លៃខ្ពស់វាបំផុតចុងមុនដំបូងខែដំបូងគឺ7000 1គីឡូ វ៉ាវថ្លៃមែនតើតែកាលពីមុនខ្ញុំយល់ថាដូច3500 4000 ចាកាលមុនឆ្នាំមុនអស់ហើយ4000បានតែមកសារពិសាគឺធ្លាក់ចុះហើយ អូចាឆ្នាំនេះគឺបានថ្លៃខ្លាំងមែនតើឆ្នាំមួយជា2បងប្អូនអញ្ចឹងអ្នកដាំចន្ទីបានផលឆ្នាំហ្នឹងគឺត្រូវប៉ាន់ធំទៀតត្រូវប៉ាន់ត្រូវពេកបង ទៅពេក ចាអញ្ចឹងបងក្រៅពីតិចខែត2ដងនេះបងមានដាក់ជីពេលណាទៀតបង ចាដាក់ជីទៅ2ដងហ្នឹងមួយឆ្នាំខែចុងខែ6ហ្នឹងហើយនឹងចុងខែ9ហ្នឹងចា អូបានន័យថាមួយវត្តដោយការក្នុង ចា ប្រមូលផលគឺបងដាក់ជីតែ2ដង ចាចាក្នុងមួយឆ្នាំ ប្រើប្រាស់ជីនេះបងឃើញសង្កេតឃើញដើមដងផ្លែផ្ការបស់ចន្ទីបងមានលក្ខណៈមិនដែរព្រោះខ្ញុំមើលអានេះខ្ញុំមិនមែនអ្នកជំនាញទេតែមើលឃើញថាដូចដើមស្រស់ល្អវាអត់ស្ពូនហើយវាកន្លែងខ្លះវាមិនត្រឹមតែស្ពូនទេកន្លែងខ្លះគឺដុះផ្សិតតែឃើញដើមចន្ទីបងនេះដល់មានដុះផ្សិតទេមែនទេបង ចានឹងប្រើជីគ្រប់គ្រាន់វាដើមវាមានកម្លាំងស្អាតពេចស្អាតដើមស្អាត ធន់នឹងជំងឺ ចាធន់នឹងជំងឺអត់មានសត្វអីហូមចៃអីហូមអីចឹងចា ចន្ទីនេះអាយុកាលប្រហែលហើយបង ចាចន្ទីហ្នឹង7-8ឆ្នាំហើយ 7-8ឆ្នាំចឹងបងប្រមូលផលហើយបាន 3-4 ដងហ្នឹងមែន ចា ចាបងប្រមូលផលបាន 3-4 ដងហើយ ហើយជា5ដង 5 ដង ចាចា អញ្ចឹងបើសិនជាប្រៀបធៀបជាមួយនឹងការប្រើប្រាស់ជីផ្សេងបងឃើញមានលក្ខណៈខុសគ្នាបាត់មិនដែរ ចាខុសគ្នាដែរគ្រូប្រើជីផ្សេងដូចអត់មានកម្លាំងហើយក៏អត់ពិបាកថ្លៃហ្មងជីផ្សេង ចាំពិបាកថ្លៃហ្នឹងមិនទេបងចាំពិបាកថ្លៃហ្នឹងមិនទេ ពិបាកថ្លៃវាអត់សូវមានកម្លាំងលាស់ហើយគប់ផ្លែវាអត់សូវល្អស្ពីតអីចឹងចានៅគ្រាប់វាស្ពីតអត់សូវដាក់គ្រាប់ល្អសាច់ល្អអីចឹងជីផ្សេង មិនដែរបង ហើយប្រើជីនេះទម្ងន់គ្រាប់ថ្លុះល្អគ្រាប់ខ្ញុំមិនដែរបានប្រាក់គ្រាប់ដែរប៉ុន្តែវាតិចគ្រាប់ចឹងវាបានទម្ងន់ធ្ងន់ចាវាពេញគ្រាប់ពេញសាច់ ចាអញ្ចឹងតែដាក់គ្រាប់មកពេញសាច់ល្អ ចាចា ពេញសាច់ល្អអញ្ចឹងបងបើសិនជាយើងប្រៀបធៀបទៅថាចន្ទីរបស់បងហ្នឹងធ្លាប់ប្រើជីផ្សេងដែរប៉ុន្តែបានផលតិចជាងគ្រាប់ក្នុង1គីឡូគឺច្រើនគ្រាប់ដល់ប្រើជីនេះទៅក្នុង1គីឡូតិចគ្រាប់អញ្ចឹងបានថាគ្រាប់ធំ ចាចាហ្នឹង ចាអញ្ចឹងគឺមានន័យថាបែបនេះអញ្ចឹងមួយវិញទៀតបងបើសិនជាក្នុងករណីអ្នកនៅខាងយើងនេះចន្ទីគេនិយមដាំអត់ ចានិយមដាំដូចគ្នាដូចកស៊ូដែរដាំច្រើនដែរចា ហើយខាងណាមកយកមកទិញនេះបងពិបាកលក់ឯង ចាអត់ពិបាកទេអ្នកគ្រូឲ្យតែមានចុងក្រោយ1គីឡូ2គីឡូក៏អត់ខ្វះឈ្មួញមកទិញដែរចា ហើយសូមអរគុណបងខ្លាំងមែន ចា ពេលវេលាក្នុងថ្ងៃហ្នឹងហើយផ្ដល់ជាយោបល់ល្អក្នុងការថែទាំចន្ទីណាបងចាហើយអញ្ចឹងបើសិនជាក្នុងករណីដែលបងប្អូនចង់មកមើលចំការចន្ទីរបស់គាត់ផ្ទាល់គឺគាត់នៅខេត្តត្បូងឃ្មុំនៅខាងស្រុកដំបែចាខាងគាត់ហ្នឹងគឺដំបូងមានដាំចន្ទីខ្លាំងហើយទិន្នផលក៏បានខ្ពស់ដែរហើយដូចដែលខ្ញុំជំរាបជូនបងប្អូនពីក្បាលវីដេអូអញ្ចឹងពិតជាមានមែននៅចំការខ្លះមហាត់គាត់ប្រមូលផលបាន1តោនទេបងប្អូនហើយគាត់ចំណាយក៏ច្រើនខ្លាំងដែរអញ្ចឹងបងប្អូនបើសិនជាបងប្អូនចង់ដាំចន្ទីហើយទទួលបានទិន្នផលខ្ពស់ហើយចំណាយតិចបងប្អូនសូមងាកមកមើលជីកំប៉ុស្តសរីរាង្គជី NPK របស់យើង
គឺខាងយើងមានគ្រូបច្ចេកទេសសម្រាប់ប្រឹក្សាជូនបងប្អូនថាតើគួរប្រើប៉ុណ្ណាដើម្បីឲ្យសមរម្យក្នុងការដាក់មិនឲ្យច្រើនពេកមិនឲ្យតិចពេកហើយបងប្អូននឹងទទួលបានផលចំណេញពិតៗចាអញ្ចឹងនៅពេលនេះនាងខ្ញុំក្នុងវីដេអូនេះគឺមានត្រឹមតែប៉ុណ្្នឹងទេបងប្អូនចាសូមអរគុណសូមជម្រាបលា